ជនសង្ស័យ6នាក់សកម្មលួចស្លាកលេខរថយន្តរួមទាំងអ្នកទទួលផលចោរកម្មត្រូវបានរកបាលខណ្ឌដូនពេញធ្វើការបង្ហាញមុខជាសាធារណៈកម្ពុជាជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនិងចែកចាយអាហារបំពេញខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិជនសង្ស័យ6នាក់សកម្មលួចស្លាកលេខរថយន្តរួមទាំងអ្នកទទួលផលចោរកម្មត្រូវបានរកបាលខណ្ឌដូនពេញធ្វើការបង្ហាញមុខជាសាធារណៈកម្លាំងនគរបាលនៃអធិការដ្ឋាននគរបាលខណ្ឌដូនពេញបានធ្វើការបង្ហាញមុខជនសង្ស័យចំនួន6នាក់ពាក់ព័ន្ធករណីលួចស្លាកលេខរថយន្តនិងទទួលផលចោរកម្មដែលបានឃាត់ខ្លួនជាបន្តបន្ទាប់កាលពីថ្ងៃទី25ទី26ខែកញ្ញាឆ្នាំ2021កន្លងមកនេះការបង្ហាញមុខជនសង្ស័យបានធ្វើឡើងនៅវេលាម៉ោង11ព្រឹកថ្ងៃទី28ខែកញ្ញាឆ្នាំ2021នេះមុននឹងបញ្ជូនខ្លួនទៅអัยការអមស្លាដំបងរាជធានីភ្នំពេញដើម្បីចាត់ការតាមនីតិវិធីនៅរសៀលថ្ងៃដដែលលោកវរសនីតូអំពើគុណអធិការរងទទួលផែនព្រំប្រទាននៃអធិការដ្ឋាននគរបាលខណ្ឌដូនពេញបានឲ្យដឹងថាកាលពីព្រឹកថ្ងៃទី25ខែកញ្ញាឆ្នាំ2021កន្លងមកកម្លាំងនគរបាលជំនាញនគរបាលខណ្ឌបានឃាត់ខ្លួនជនសង្ស័យចំនួន6នាក់ជាបន្តបន្ទាប់លោកបន្តឲ្យដឹងទៀតថានៅមុនពេលឈានដល់ការឃាត់ខ្លួនជនសង្ស័យទាំង6នាក់នោះគឺនៅយប់ថ្ងៃទី24ខែកញ្ញាឆ្នាំ2021ក្រុមជនសង្ស័យមួយក្រុមជិះម៉ូតូកង់3ឥណ្ឌា Passam ពណ៌លឿងដែលជាមធ្យោបាយធ្វើដំណើរបានធ្វើសកម្មភាពលួចស្លាកលេខរថយន្តប្រជាពលរដ្ឋចតរថយន្តទុកនៅមុខផ្ទះពេលរាត្រីនៅមូលដ្ឋានសង្កាត់បឹងរាំងបានសម្រាញ់ត្រូវបានជន់រងគ្រោះមកដាក់ពីបណ្ដឹងរួចមន្ត្រីជំនាញនៃអធិការដ្ឋាននគរបាលខណ្ឌដូនពេញបានធ្វើការស្រាវជ្រាវរហូតឈានដល់ការឃាត់ខ្លួនជនសង្ស័យបានចំនួន2នាក់រួមទាំងវត្ថុតាងស្លាកលេខរថយន្តនិងម៉ូតូកង់3ឥណ្ឌាមួយគ្រឿងនាំយកមកសាកសួរនៅអធិការដ្ឋាននគរបាលខណ្ឌក្រោយការសាកសួរមន្ត្រីនគរបាលជំនាញបានស្រាវជ្រាវបន្តរហូតឈានដល់ការឃាត់ខ្លួនជនសង្ស័យចំនួន3នាក់ទៀតដែលជាអ្នកសំគំនិតលួចរួចបន្តស្រាវជ្រាវរហូតឃាត់បានម្នាក់ទៀតជាអ្នកទទួលផលចោរកម្មនៅម្ដុំស្ពានដែកមូលដ្ឋានសង្កាត់ដង្កោបច្ចុប្បន្នជនសង្ស័យទាំង6នាក់ត្រូវបានកោះសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការតាមនីតិវិធីកម្ពុជាជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនិងចែកចាយអាហារបំពេញខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិTermeric Plus ជួយសម្រួលក្រពះពោះវៀននិងរលាកសន្លាក់ខ្វេដងមុគូណាជំនួយខួរក្បាលបំបាត់ stress គេងលក់ស្ងប់ស្រួលល្អ Spermo សម្រាប់ស្ត្រីរាំងរដូវអ្នកមានដុំគីសឬដុំបាននឹងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរកម្ពុជាស្លាកសញ្ញានៃទំនុកចិត្ត